ហើយនៅក្នុងកាលវេលាថ្ងៃនេះ ទូព្រាមគង់ខ្ញុំកណាក៏សូមនមស្ការក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ ក៏សូមនមស្ការក្រាបថ្វាយបង្គំព្រះថេរានិងថេរៈគ្រប់ព្រះអង្គ។ ហើយយ៉ាងនេះយើងការពារយើងចាធ្វើជាខ្សែចង្កេះណា ចាជាកថា3 3គ្រូសរសេរណា យើងកថាមួយស្លឹកយើងកាត់បាន3ណា កថាមួយស្លឹកយើងជាមកស្លឹកនេះយើងជាមកជា3មកណា ជា3មកជាមកជា3នឹង ក្នុងកថាមួយស្លឹកយើងកាត់បានជា3 យើងក្នុងអក្សរមួយ អក្សរមួយយើងដាក់មួយកថា អក្សរមួយយើងដាក់មួយកថា អក្សរមួយយើងដាក់មួយកថា។ ហើយនេះគឺលេខទូរស័ព្ទរបស់លោកគ្រូទេណា អត់មានលេខទូរស័ព្ទរបស់លោកគ្រូផ្ទាល់ ហើយលោកគ្រូឆ្លោះបញ្ចាំងបែបនេះ ដើម្បីការកត់សម្គាល់ឲ្យកូនសិស្សនឹងបានដឹង បានឃើញ បានឮ។ ហើយយើងធ្វើនោះយើងរួមជាណានីតិយោ ចង់ធ្វើអានេះគឺការធ្វើខ្សែចង្កេះណា យើងធ្វើខ្សែចង្កេះ ធ្វើខ្សែចង្កេះ3ចិន ឬមួយ2ចិន 1ចិនអីណា។ បើកូនសិស្សចឹងតំណាក់តំណងឲ្យលោកគ្រូធ្វើបានអីទេ លោកគ្រូផ្ញើឲ្យបាន25ខេត្តក្រុង គឺផ្ញើបាន ឲ្យតែកន្លែងណាមានក្រុមហ៊ុនព្រះប៊ុនធម្មទៅដល់ គ្រូផ្ញើឲ្យបានទៅដល់អានឹងនេះ។ ចឹងកូនសិស្សដែលនៅឆ្ងាយនេះចឹងឲ្យលោកគ្រូចាផ្ទាល់ដៃរបស់លោកគ្រូ បើតាមមិនចឹងទេ អានឹងកូនសិស្សក៏សូមចន្លងទុកទៅចោះណា ចន្លងទុកទៅអត់អីទេណា យើងចន្លងទុកទាំងអស់គ្នាទៅមិនបញ្ហាទេ យើងចន្លងទុកដើម្បីការយើងណាសិក្សារៀនសូត្រតាមក្បួនតាមខ្នាត។ ហើយយ៉ាងនេះគឺមានដោយលោកគ្រូថាណាណា យ៉ាងការពារខ្លួនឯងណា ការពារខ្លួនឯងមានន័យថាយើងធ្វើខ្សែចង្កេះពាក់ដោយខ្លួនឯង ឬមួយសង្គ្រោះអ្នកដទៃបានអត់ប្រកាន់នេះណា យើងចឹងជួយសង្គ្រោះអ្នកដទៃយើងចាទៅអត់អីទៀតបញ្ហាទេ ឬមួយយើងចឹងចាជាពាក្យដោយខ្លួនឯងក៏បាន អត់ទើខុសទេ នេះនៅក្នុងយ៉ាងនេះណា។ ហើយសរសេរទុកទៅ ហើយដល់ពេលសប្ងៃបណ្ដាញសង្គម YouTube ជាច្រើនណា ណាសង្គម YouTube ជាច្រើនជាងទៅ យើងអាចសិក្សារៀនសូត្រនៅក្នុងណាសង្គមជារៀង YouTube សប្ថ្ងៃយើងអាចរៀនបានច្រើន ដោយសារណាមិនទៅខុសទេ តែយើងសិក្សារៀនសូត្រ កុំឲ្យតែមិនរៀន អានោះអានោះខុសណា។ បើយើងមិនរៀនវាខុសណា បើយើងរៀនវាអត់មានទិសខុសទេ ដោយសារយើងបានសិក្សារៀនសូត្រនៅក្នុងពុទ្ធវចនៈ ឬមួយធម្មវចនៈមួយ។ ហើយនៅក្នុងគម្ពីរនីមួយនីមួយនេះ គឺក្នុងគម្ពីរត្រៃវេទ ហើយយិននេះមានតាំងពីសម័យផ្ទាំងសាលានគរ នៅតាមផ្ទាំងសាលាអង្គរនេះគឺមានណា សំស្ក្រឹតមន្តគាថាយិនបែបនេះគឺមានណា មានច្រើនណា យើងមានមិនអត់ទេ យើងមាន ប៉ុន្តែសម្រាប់ដែលគ្រូដែលកាត់ធ្លាប់មានក្បួនមានច្បាប់នេះ ប៉ុន្តែសិស្សស្បងខ្លះគាត់មិនមានក្បួនមានច្បាប់នេះ ក៏គាត់អាចចម្លងទុកបាន តែគ្រូដែលរៀនសិក្សារៀនសូត្រថ្មីថ្មីក៏ចម្លងទុកទៅចោះណា ចម្លងទុកពីប្រូលោកគ្រូចាញ់នឹងមិនអោយខុសទេ ប៉ុន្តែខ្លាចកូនសិស្សសរសេរខុសមិនដឹងណាណា ប៉ុន្តែលោកគ្រូសរសេរមិនអោយខុសទេ ដោយសារលោកគ្រូដកស្រង់លម្អិតណា លម្អិតនៅក្នុងគម្ពីរ ពលលោកគ្រូមានគម្ពីរអះអាងផ្ទាល់ យើងក៏សូមគ្រូចាញ់ជាប្រព័ន្ធ YouTube នេះ ដើម្បីចែករំលែកណាតាមសង្គម YouTube ដើម្បីឲ្យកូនសិស្សទាំងអស់បានសិក្សារៀនសូត្រជារៀងគ្រប់គ្នាណា គ្រប់គ្នា។ អយើងមិនបានចាញ់នៅក្នុងបណ្ដាញសង្គម YouTube កូនកែកូនសិស្សនឹងក៏អត់បានយល់បានដឹងបានឮបានឃើញ មិនដឹងថាទៅរកគ្រូឯណា ជួនកាលគាត់នឹងអាចនឹងត្រូវអំពើអំពិនគេទៅ មិនតិនត្រូវក្តីត្រូវក្តី គាត់រកគ្រូការពារដោះអំពើនោះវាមិនមានណា មិនមាន។ ហើយក្នុងខ្សែចង្កេះនីមួយមួយ បើញាតិញោមថាត្រូវអំពើគេ អានឹងលោកគ្រូចាតាមត្រូវអំពើគេផ្ញើទៅឲ្យបានណា ផ្ញើ បានតបានអីទេឥឡូវញោមតែឥឡូវខ្ញុំត្រូវអំពើគេត្រូវបន្សាបមិនបន្សាបទី1យើងស្ដោះទី2យើងអាចចង់ជាខ្សែចង្កេះស្រាយនៅអំពើនោះអំពើដែលគេដាក់មកលើយើងណាអំពើដែលគេដាក់លើយើងយើងពាក់ជាខ្សែចង្កេះទៅមុនគេថាយើងស្រាយចេញណាយើងពាក់ជាខ្សែចង្កេះទៅវាស្រាយរសាយរសាត់ម្ដងបន្តិចម្ដងបន្តិចទៅនឹងអាចរួចណាហ្នឹងរបស់ដែលត្រូវរបស់គេអានេះយើងមានតែយើងពាក់ជាខ្សែចង្កេះឬមួយយើងហូបជាម្លូបើយើងមិនបានពាក្យអីទេតែបើយើងស្ដោះប្រមាណក៏វាមិនងាយនឹងជាស្ដោះនៅដែលស្ដោះនៅដែលណាតែយើងដូចជាយើងធ្វើលបងការពារណាធ្វើបងការពារមុនហ្នឹងมันអាចទប់ទល់វាបានពីប្រុសគេឆ្លាតជាងយើងយើងទេល្ងងណាគេឆ្លាតយើងល្ងងយើងមិនដឹងបានអីទប់ទល់គេអញ្ចឹងទៅលោកគ្រូតែងបន្សាបអំពើអំពិនមួយជាច្រើនយើងទៅលោកគ្រូតែងណាទី1ស្ដោះទី2យើងចង់ខ្សែចង្កេះទប់ស្កាត់កុំឲ្យវាចូលមកទៀតបានធៀបប្រៀបដូចយើងបិទទ្វារអញ្ចឹងណាបើសិនតែគោវាចូលបើយើងបិទទ្វារលបងហ្នឹងវាមិនអាចចូលទៀតបានទេបើសិនតែទ្វារយើងចង្ហទុកនោះសបីគ្រូមកពិឋានប្អិនណាក៏ស្ដោះវាមិនជាទេខ្ញុំជាបានយ៉ាងច្រើនមួយអាទិត្យឬមួយ3ថ្ងៃប៉ុណ្ណោះឯងបើយើងមិនចង់ខ្សែចង្កេះទប់ស្កាត់ទេក៏វាមិនអាចទេមិនអាចទៅរួចទេអាចទៅរួចតែយើងចង់ខ្សែចង្កេះទប់ស្កាត់អញ្ចឹងអ្នកខ្លះតែងអោយលោកគ្រូផ្ញើទៅក្នុងដាក់ផ្ញើទៅអោយខ្លះខ្ញុំត្រូវខ្ញុំចឹងបន្សាបតែវាអត់ជ្រះស្រឡះក្នុងខ្លួនណាវាអត់ជ្រះស្រឡះក្នុងខ្លួនគ្រូតែផ្ញើទៅអោយទៅគាត់យកទៅចងទៅគឺកថាវារសាយទៅម្ដងបន្តិចម្ដងបន្តិចទៅក៏វាអស់ទៅណាណារសាយទៅក្នុងខ្លួនគាត់ម្ដងបន្តិចម្ដងបន្តិចក៏ជាណាពីប្រូដូចលោកគ្រូថាបើសិនណាយើងស្ដោះទៅហើយបើយើងមិនបានការពារក៏វាចូលមកទៀតបានចូលមកទៀតបានតែឡើយយើងស្ដោះហើយយើងការពារនោះក៏វាអាចចូលបានទេមិនអាចចូលទៀតបានទេពីព្រោះយើងបានការពារហើយណាការពារអានឹងដែលអ្នកដែលគិតមិនចេះមិនដឹងណាគិតមិនចេះមិនដឹងថាត្រូវឯណាគ្រូឯណាដែលបានបន្សាបអំពើនោះបានគាត់មិនដឹងរកឯណាអញ្ចឹងទៅអត់អីទេញោមញោមត្រូវការអីញោមណាញោមត្រូវរបស់គេមន្តអាគមណាមួយមន្តអាគមផ្លូវល្ងិតណាមួយញោមលេខទូរស័ព្ទរបស់លោកគ្រូមានហើយតំណាក់តំណងបានអីទេលោកគ្រូចាផ្ញើទៅអោយសាបចូលអស់កុំឲ្យវាមាននៅក្នុងខ្លួនរបស់ញាតិញោមណាយើងប្រសាបនៅបើញោមចឹងតំណាក់តំណងលេខទូរស័ព្ទរបស់លោកគ្រូមានតំណាក់តំណងបើសិនទេជួនកាលលោកគ្រូរវល់លោកគ្រូបានលើកទេណាណាលើកលែងតែលោកគ្រូរវល់ណាកិច្ចការអ្វីមួយអត់បានលើកទេបើថាមិនបានរវល់គឺបានជួបលោកគ្រូផ្ទាល់ដោយលោកគ្រូថាបើយើងបើថាយើងមិនចង់ស្រាយដូចវាអត់ជ្រះថ្លាទៅបើស្ដោះយ៉ាងណាក៏មិនងាយនឹងជាទេព្រោះគ្រូធ្លាប់មានប្រសោតមើលទៅហើយឃើញដឹងតែចំមែនតែយើងមានវិធីសាស្ត្រទប់ស្កាត់ណាវិធីសាស្ត្រណាដែលអាចយើងទប់ស្កាត់បានយើងទប់ស្កាត់នៅចំណុចទៅនោះឯងអានេះនៅក្នុងនេះហើយត្រឡប់មកវិញយើងកត់ច្រឡងទាំងអស់គ្នាកត់ត្រាទុកហើយសេបណ្ដើនិយាយបណ្ដើអញ្ចឹងទៅណាយើងទៅសេកត់ត្រាទុកទៅសរសេរបណ្ដើស្ដាប់សំឡេងសូរស័ព្ទចម្រៀងរបស់លោកគ្រូបណ្ដើទៅយើងកត់ត្រាទុកបន្តទៅណាហើយលេខទូរស័ព្ទនេះគឺប្រើ Telegram ដែរអត់អីទេខ្ញុំអាចវាយយក Telegram បានទំនាក់ទំនងចឹងអោយលោកគ្រូធ្វើបែបម៉េចអាចតាក់ទងបានអីទេណាដូចលោកគ្រូថាគ្រូផ្ញើបាន25ខេត្តក្រុងគឺផ្ញើបានទាំងអស់ឲ្យតែញោមប្រាប់ទីតាំងនៅកន្លែងម្ដុំតាណានឹងសម្រាប់ដែលញោមត្រូវអំពើអំពិនអីចឹងទៅគាត់ចឹងបន្សាបចោលមើលឲ្យមិនជាមិនតែគេមានបល័យបន្សាបទៅទៀតញោមបល័យនោះគឺយើងមានអីទេមានតែចង់សេចង្កេះបានវាអាចសាបបានបើសិនតែយើងកាន់មកស្ដោះកាន់មកស្រោចទឹកវាមិនអាចទៅរួចទេញោមមិនអាចទៅរួចលោកគ្រូសង្ឃឹមថាមិនអាចទៅរួចទេពីព្រោះវានៅតែចេញចូលបើយើងធ្វើលបងទៅហើយយើងបិទទ្វារទៅហើយនោះវាមិនអាចចេញចូលទៀតបាននេះវាជាទៅហើយយើងមានអាកំចាយយើងមានអាបន្សាបដោយលោកគ្រូថាណា មានអាចាយចេញពីក្នុងខ្លួនក្នុងប្រាណយើងហើយនឹងបន្សាបចោលយើងទៅវាឲ្យវាស្រត់រលាយទៅអស់ហើយលោកគ្រូក៏សូមជូនពរដល់កូនសិស្សទាំងអស់ណាបានសេចក្តីសុខសេចក្តីចម្រើនសូមអនុមោទនា។